ពួកបាតសង្គមដ៏ឈួតលីលានេះគឺជាសំណេរដ៏ធ្ងន់បំផុតរបស់លោកដូណាល់ត្រាំទើបតែបានប្រើដើម្បីជេរប្រមាថមេដឹកនាំកម្ពុជាអ៊ីរ៉ង់ចំមិនត្រឹមតែប៉ុណ្ណោះលោកថែមទាំងបានប្រកាសក្តែងក្តែងថានេះនឹងក្លាយជាកិត្តិយសដ៏ខ្ពង់ខ្ពស់របស់ខ្ញុំក្នុងការសម្លាប់ពួកអ្នកឯងចោលតាមរយៈបណ្ដាញសង្គម Truth Social លោកត្រាំនៅថ្ងៃសុក្រទី13មិនិនាបានប្រើពាក្យសម្ដីឌីដងនិងជេរប្រមាថទៅកាន់មេដឹកនាំអ៊ីរ៉ង់ថាជាពួកបាតសង្គមដ៏ឈួតលីលាលោកបានសង្កត់ធ្ងន់ថាក្នុងនាមលោកជាប្រធានាធិបតីទី47នេះគឺជាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតក្នុងការកំទេចមេដឹកនាំទាំងនោះដែលលោកបានចោទថាបានសម្លាប់មនុស្សស្លូតត្រង់អស់រយៈពេល47ឆ្នាំមកហើយលោកថែមទាំងបានអះអាងថាពេលនេះកងទ័ពជើងទឹកនិងកងទ័ពអាកាសរបស់អ៊ីរ៉ង់ត្រូវបានរលាយបាត់អស់ហើយកំហឹងនេះបានកើតឡើងចំពេលដែលមានរបាយការណ៍ថាមីស៊ីអ៊ីរ៉ង់បានបាញ់សម្ដៅទៅលើទីក្រុងឌូបៃនិងកំទេចមូលដ្ឋានទ័ពអាមេរិកទៅដល់11កន្លែងសម្រាប់លោកត្រាំការដែលអ៊ីរ៉ង់ហ៊ានប៉ះពាល់ដល់យោធានិងសម្ព័ន្ធមិត្តអាមេរិកក្នុងកម្រិតនេះហើយគឺជាការប្រមាថដែលលោកមិនអាចទទួលយកបានទើបលោកហ៊ានប្រើពាក្យសម្លាប់ពួកគេគឺជាកិត្តិយសទន្ទឹមនឹងនេះក៏មានរឿងនឹកស្មានមិនដល់ផងដែរតាមរយៈគេហទំព័រ US News ដែលបានចេញផ្សាយនៅថ្ងៃទី13មីនាបានឲ្យដឹងថានៅក្នុងកិច្ចប្រជុំតាមវីដេអូជាមួយក្រុមមេដឹកនាំ G7 នៅថ្ងៃពុធទី11មីនាលោកត្រាំបានប្រកាសយ៉ាងមានទំនុកចិត្តថាអ៊ីរ៉ង់ចិត្តចោះចាញ់ហើយលោកបានប្រាប់សម្ព័ន្ធមិត្តថារូបលោកបានជោគជ័យក្នុងការកម្ចាត់ជំងឺមហារីកដែលគំរាមកំហែងពិភពលោកទាំងមូលទោះជាយ៉ាងណាលោកក៏បានទទួលស្គាល់នូវភាពចម្លែកមួយថាអាមេរិកមិនដឹងថាត្រូវចរចាជាមួយអ្នកណានោះទេព្រោះប្រព័ន្ធដឹកនាំរបស់អ៊ីរ៉ង់កំពុងស្ថិតនៅក្នុងសភាពចលាចលនិងគ្មាននរណាម្នាក់ចេញមុខមកទទួលខុសត្រូវលើការចោះចាញ់ឡើយទោះបីជាលោកត្រាំបានប្រកាសជ័យជំនះស្ថិតនៅក្នុងដៃក៏ដោយប៉ុន្តែអ្នកវិភាគមកពី CNN និង NBC បានកត់សម្គាល់ឃើញថាស្ថានភាពជាក់ស្ដែងនៅតែមានភាពផ្ទុយគ្នាមេដឹកនាំថ្មីរបស់អ៊ីរ៉ង់លោកមួយតាបាខាំម៉ៃណៃមិនត្រឹមតែចោះចាញ់ទេថែមទាំងបានបាញ់មីស៊ីស្រូវទៅលើទីក្រុងឌូបៃនិងគម្រាមបិទច្រកសមុទ្រអូម៉ូជាយុទ្ធសាស្ត្រវាយបកវិញទៀតផងនេះបង្ហាញថាសាររបស់លោកត្រាំអាចគ្រាន់តែជាការវាយប្រហារតាមផ្លូវចិត្តប៉ុន្តែសមរភូមិជាក់ស្ដែងនៅតែមានភាពដុតដៃដុតជើងនៅឡើយទេគិតមកត្រឹមពេលនេះសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បានឈានចូលទៅដល់ថ្ងៃទី14ហើយដែលបានបង្ហាញឲ្យពិភពលោកឃើញនៅតុល្យភាពសមត្ថភាពយោធាមួយយ៉ាងដែលអ្នកវិភាគហៅថាការវាយបកដោយភាពជាក់លាក់ទោះបីជាអ៊ីរ៉ង់អាចវាយបកបានក៏ដោយប៉ុន្តែអាមេរិកនៅតែបង្ហាញសមត្ថភាពកំទេចដ៏ខ្លាំងក្លាក្រោមបញ្ជារបស់លោកដូណាល់ត្រាំអាមេរិកបានប្រើប្រាស់អាវុធយុទ្ធសាស្ត្រកំទេចហេដ្ឋារចនាសម្ព័ន្ធអ៊ីរ៉ង់យ៉ាងដំណំរហូតដល់លោកត្រាំហ៊ានប្រកាសទៅក្រុមប្រទេស G7 ថាកងទ័ពជើងទឹកនិងកងទ័ពអាកាសរបស់អ៊ីរ៉ង់ត្រូវបានលុបឈ្មោះចេញពីផែនដីហើយយើងនឹងរងចាំតាមដានបន្តតើសង្គ្រាមនេះនឹងវិវត្តទៅជាយ៉ាងណាទៀតទៅខ្ញុំសំអាងវណ្ណៈ True Insiderសម្រាប់បងប្អូនទាំងអស់គ្នាអ្នកដែលចង់បានរូបរាងស្រស់សង្ហាមិនថាអ្នកដែលលេងកីឡាឬក៏អ្នកដែលគាត់អត់មានពេលនៅក្នុងការលេងកីឡាទេបងប្អូនទាំងអស់គ្នាអាចជ្រើសរើសញ៉ាំនៅកាហ្វេ AK7 បានមួយថ្ងៃញ៉ាំ2ដងម្ដងគឺ2កញ្ចប់ណាបងប្អូនណាពេលព្រឹកនិងពេលថ្ងៃ